Hello សួស្តីបងប្អូនស្វាគមន៍មកកាន់ Channel ក្រុមអ្នកប្រយុទ្ធនៅថ្ងៃនេះគឺយើងមកជិះគ្នាលេងតាទាំងជាមួយនឹងចិត្តគ្លីគ្លីនៅរឿងគុជអមតៈធនីភីទី45ដែលត្រៀមនឹងជិញទាំងអស់គ្នាបងប្អូនបាច់ងឿនឆ្ងាញ់នោះទេហើយទៅវាបញ្ជាមានធ្វើវីដេអូដាក់ចូលនៅក្នុង Channel មួយនេះរួមទៅនៅក្នុង Channel ហ្នឹងគឺមានអ្នកក្លាហានយើង2នាក់ផងដែរដែលបានធ្វើរួមគ្នារួមជាមួយនឹងអមេនទៅសរុបគឺមាន3នាក់ហើយក៏សង្ឃឹមថាបងប្អូនជួយគ្រប់គ្រងផងតាមរយៈការជួយចុច Subscribe ម្នាក់មួយដើម្បីទទួលបាននៅវីដេអូថ្មីៗមុនគេផងដែរអញ្ចឹងកុំឲ្យខាត់ពេលយូរតែយើងមកជិះគ្នាលេងតាទាំងជាមួយនឹងចិត្តគ្លីគ្លីភីទី45តែម្ដងមុននឹងវាងលៀនធ្វើដំណើរចាក់ចេញទៅអាណាចក្រចៅគេក៏បានប្រគល់ពលឹងឈាមកំណត់របស់បុព្វការីជននៅបាយុនធិនក៏ដូចជាគុនសិស្សគ្រប់គ្នាទៅកាន់លីវប៉ាន់ជាអ្នកគ្រប់គ្រងក្នុងរយៈពេល500ឆ្នាំលីវប៉ាន់នាងនឹងប្រគល់ជូនពលឹងឈាមកំណត់របស់បុព្វការីជននៃបាយុនធិនប្រគល់ទៅកាន់ពួកគាត់វិញដូច្នេះពួកគាត់ក៏បានសន្យានៅចំពោះមុខវាងលៀនក្នុងរយៈពេល500ឆ្នាំពួកគាត់នឹងការពារសុវត្ថិភាពលីវប៉ាន់ឲ្យបានល្អបំផុតវាងលៀនគេក៏បានស្ងប់ចិត្តនឹងបានធ្វើដំណើរចាក់ចេញទៅតែចំណាក្តីដោយគ្មានផែនទីតាក់ទងជាមួយនឹងដែនសមុទ្រស៊ីមូហៃគេក៏មិនអាចធ្វើដំណើរដោយងាយស្រួលទេគឺចាំបាច់ត្រូវតែតាមស្វែងរកផែនទីជាមុនសិនក៏បានមកដល់ទីកន្លែងដែនថ្លៃមួយកន្លែងផងដែរមិនតែប៉ុណ្ណោះក៏បានមកជួបជាមួយនឹងស៊ូភីនស៊ីគេពេលជាមានការជួបអង្គទៅបានឃើញថាកម្រិតរបស់ហ្វាងលីននៅពេលនេះគឺឈានដល់កម្រិតទី4ហើយអញ្ចឹងហ្វាងលីនគេក៏បានសួរស៊ូភីនស៊ីទាំងកភ្នែកមួយស្រួលនិយាយសួរថាតើលោកគឺមានផែនទីនៅដែនសមុទ្រស៊ីមូហៃនេះដែរអត់ភ្លាមៗស៊ូភីនស៊ីគេបាននិយាយទាំងក្រដាស់ដបចឹងណាតែយ៉ាងណាក្តីដែលមានភេភ័យខ្លាយពេកគេក៏បានសម្រេចចិត្តប្រគល់ជូនហ្វាងលីនគេក៏បានទទួលយកវានឹងបានឆាក់ចេញទៅនៅក្នុងរងពេលដែលធ្វើដំណើរហ្វាងលីនគេក៏បានជួបប្រទះជាមួយនឹងពពួកបិសាចផងដែរមានទាំងបិសាចខ្ចាំដំរីក៏ដូចជាបិសាចមូសហ្វាងលីនគេក៏បានជុកអាវុធវេទមន្តដែលស្ថិតក្នុងកម្រិតទី4ដែលតាមប្រមាញ់ពពួកបិសាចនោះនឹងចង់ដឹងថាតើពួកឯងគឺអាចគេចផុតបានដោយរបៀបម៉េចបន្ទាប់ពីឆ្លងផុតដែនសមុទ្រស៊ីមហៃហ្វាងលីនគេក៏បានប៉ះជាមួយនឹងពពួកមនុស្សទាំងអស់នេះផងដែរពួកគេបានគិតថាពួកយើងគួរណាតែរួមដៃគ្នាដើម្បីសម្លាប់អាមនុស្សម្នាក់នេះតែចំណាក្តីហ្វាងលីនគេបានប្រាប់តាមសាស្ត្រាចារ្យប៉ុណ្ណោះសម្រាប់ពួកគេទាំងអស់គ្នាភ្លាមៗមួយរំពេញដូច្នេះហ្វាងលីនបាននិយាយថាថាខ្ញុំក៏បានរងចាំពេលវេលានេះយូរណាស់មកហើយរយៈពេល400ឆ្នាំបានកន្លងផុតទៅនៃទីបំផុតខ្ញុំក៏បានធ្វើត្រឡប់មកកាន់អាណាចក្រចើម្ដងទៀតហើយអូខេបងប្អូនទាំងអស់នេះគ្រាន់តែជាចុចខ្លីៗពីទី45ដែលត្រៀមនឹងចេញតែប៉ុណ្ណោះប្រសិនបើក្រុមហ៊ុនគេចេញខុសពីអ្វីដែលមានបាននិយាយបកស្រាយនៅថ្ងៃនេះគឺមានតែលើកលែងអធិស្ឋានទុកជាមុនអញ្ចឹងគឺយើងជួបគ្នាជាមួយនឹងឈុតខ្លីៗក៏ដូចជាវីដេអូថ្មីៗបន្តទៀតអរគុណច្រើន